បាទសូមជំរាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះដែរខ្ញុំចង់ណែនាំបងប្អូនឲ្យទៅជួបជាមួយនឹងបងប្រុសម្នាក់ចង់ដឹងតើគាត់ជានរណាតោះយើងទៅជួបជាមួយគាត់ទាំងអស់គ្នាបាទសូមជំរាបសួរបងបាទសូមជំរាបសួរបងអូនបាទតើបងឈ្មោះអីដែរហើយឃើញបងប្អូនយើងនៅទីនេះគាត់កំពុងធ្វើអីដែរបងបាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះសនសារឿនប្រហែលថ្ងៃនេះខ្ញុំនិងបងប្អូនមួយចំនួនដែលស្នាក់នៅផ្ទះលោកវិប
ទឹកសុទ្ធនិងផ្លែឈើដើម្បីចែកជូនដល់បងប្អូនមួយចំនួននៅក្នុងទីក្រុងភ្នំពេញនិងតំបន់តាក្មៅដែលកំពុងតែជួបបញ្ហាដោយសារតែជំងឺកូវីដ-19ដែលរីករាលដាលខ្លាំងហើយបងប្អូននៅតាមខណ្ឌនីមួយៗនៅក្នុងរាជធានីភ្នំពេញកំពុងតែជួបគាំងនិងលោកដោនដែលបាត់ខ្ទប់ដូច្នេះយើងធ្វើអាហារនេះនិងរបស់ខ្លះនេះដើម្បីជួយគាត់ដើម្បីសម្រាលនៅបញ្ហានិងទុកលំបាកខ្លះៗដោយសារសប្តាហ៍ថ្ងៃនេះបងប្អូនមួយចំនួនកំពុងតែខ
នៅជីវភាពរបស់គាត់បានខ្លះខ្លះដែរហើយចង់បញ្ជាក់ដែរថារៀងរាល់ថ្ងៃគឺមួយថ្ងៃយើងតែងតែវិចបាយ250កញ្ចប់និងរបស់ខ្លះខ្លះចំនួន250កញ្ចប់នេះជារៀងរាល់ថ្ងៃយកទៅឲ្យបងប្អូននៅតាមកន្លែងនីមួយនីមួយតាមពិតកម្មវិធីនេះយើងអាចធ្វើទៅបានដោយសារមានការឧបត្ថម្ភគ្រប់គ្រងពីលោកវិបាលអូលីវីយេអភិបាលភូមិភាគពេញលោកតែងតែយកចិត្តដាក់លោកតែងតែបារម្ភដល់សុខទុក្ខរបស់បងប្អូនប្រជាជនកម្ពុជាជាពិសេសបងប្អូនដែលកំពុងជាប់គាំងនិងជួបបិទគុកនៅក្នុងទីក្រុងភ្នំពេញចំពោះខ្ញុំផ្ទាល់ហើយនិងបងប្អូននៅទីនេះដែលយើងកំពុងតែរៀបចំមហារៀបចំរបស់នៅទីនេះយើងពិតជាមានអំណរសប្បាយយើងមានអារម្មណ៍រំភើបមែនទែនដែលយើងអាចចូលរួមចំណែកជួយដល់ប្រជាជនខ្មែរយើងជួយដល់បងប្អូនយើងជាពិសេសយើងគោលដៅរបស់យើងគឺដល់បងប្អូនដែលកំពុងដាច់ពេលដែលទាល់មែនទែននៅក្នុងស្ថានភាព COVID-19 នេះដោយសារយើងឃើញតាមព័ត៌មានស្ថានភាពសពថ្ងៃគឺបងប្អូនជាច្រើនដែលកំពុងតែស្ថិតនៅក្នុងផ្ទះគាត់អត់មានការងារធ្វើគាត់អត់មានម្ហូបហូបដោយសារគាត់អាចចេញទៅណាបានក៏ប៉ុន្តែមិនមែនមានតែយើងទេដែលកំពុងជួយមានបងប្អូនជាច្រើនដែលគាត់កំពុងតែចាប់អារម្មណ៍កំពុងតែមើលឃើញអំពីទុក្ខលំបាករបស់បងប្អូនហើយយើងទាំងអស់គ្នារួមគ្នាជួយបងប្អូនទាំងអស់សប្តាហ៍ហ្នឹងបាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងអស់ពីដួងចិត្តនឹងក្នុងនាមបងប្អូនទាំងនេះអរគុណដល់លោកវិបាលអូលីវីយេអភិបាលភូមិភ្នំពេញដែលលោកតែងតែយកចិត្តទុកដាក់លោកតែងតែខិតខំរកគ្រប់វិធីធ្វើយ៉ាងណាដើម្បីជួយដល់បងប្អូនខ្មែរហើយជាពិសេសបងប្អូនប្រជាជននៅក្នុងទីក្រុងភ្នំពេញនិងនៅបន្ទាយខ្មៅដែលជួបទុក្ខលំបាកដោយសារជំងឺ Covid-19 នេះលោកបាទបានមានប្រសាសន៍ថាយើងជាគ្រួសារតែមួយដូច្នេះគ្រួសារតែមួយមានន័យថាយើងត្រូវចេះជួយបងប្អូនយើងនៅពេលដែលបងប្អូនខ្វះខាតនៅពេលបងប្អូនជួបទុក្ខលំបាកហើយជាពិសេសនៅក្នុងកាលៈទេសៈស្ថានភាពដ៏លំបាកនៃជំងឺ Covid-19 នេះយើងត្រូវតែបើកភ្នែកបើកសច្ចៈហើយយើងត្រូវតែយកអ្វីដែលយើងមានចែករំលែកជាមួយបងប្អូនរបស់យើងដែលកំពុងតែជួបទុក្ខលំបាកនៅពេលសប្តាហ៍ថ្ងៃនេះដោយសារតែជំងឺ Covid-19